ចុំអាឈឹមហេឯងលេងស៊ីមីលេងហត់ទឹកស៊ុបអស់ពីចានចឹងហ្មង ហើយគ្រាន់ហូបអស់ពីចានថៃបង អញមិនដឹងថាឯងធ្វើភ្លើឬក៏ឯងធ្វើពើណាឈឹមណែគ្រាន់តែគេឃើញរបៀបរបបឯងស៊ីហ្នឹងគេដឹងថាជីវភាពឯងនៅកម្រិតណាបាត់ហើយបើគេអ្នកមានត្មងគេទុក5សង់ទីម៉ែត្រពីបាតចានគេស៊ីតែ2 3ម៉ាត់គេឈប់ស៊ីហើយបើអ្នកទូទៅធម្មតាគេស៊ីគេទុក2សង់ទីម៉ែត្រពីបាតចានតែស៊ីរបៀបឯងហ្នឹងមិនបាច់ប្រាប់គេក៏គេដឹងថាក្រដែរជិះម៉ូតូជាមួយអាលហាមនឹងលើកណាក៏មិនដែលស្រួលដែរឃើញតែពីរឿងវេទនារហូត អញថាវាមិនខ្មេះទេអាឈឹមអើយសបល់ឡៃហ្នឹងងាប់ហើយកើតមកវិញទៀតក៏មិនដឹងមានវាសនាមានលុយទិញឡានជិះគេអត់ផងហ่ะ ឆាមឆាមហូបបាយបង តោះបងថាតែអាកន្លែងម្ហូបកំងមកពេល5ដុល្លារឯង តែកន្លែងហ្នឹងក៏បានដែរបងកន្លែងហ្នឹងមកហូបថ្លៃតែឆ្ងាញ់តោះឆាម ទៅពីនឹងឆានទៅបើអត់បានទៅទេបងមានបាយហើយ ងាប់អញណាលឺដូចទឹមអួតក្តែងក្តែងទិញផ្ទះថ្មីថ្មី6 7ម៉ឺនដុល្លារណាផងហើយគ្រាន់តែបាយមកពេល5រៀលមិនហ៊ានទៅស៊ីដែរសុខចិត្តខ្ចប់មកពីផ្ទះទៀត